សួស្តីពុកម៉ែបងប្អូនដល់គ្នាថ្ងៃនេះមកជួបជាមួយខ្ញុំឡើងវិញហើយបាទថ្ងៃនេះដែរខ្ញុំនឹងនាំពុកម៉ែបងប្អូនដល់គ្នាមកដឹងអំពីរបៀបទស្សនារឿងភាគថៃដែលមានចំណងជើងថាចាំស្នេហ៍ចុងក្រោយរឿងនឹងទៅតែចេញទេបងប្អូនហើយខ្ញុំសង្ឃឹមថាបងប្អូននឹងតាមដានវីដេអូនេះតាំងពីចំណុចចាប់ដើមរហូតដល់ចុងចប់ហើយបើបងប្អូនណាមិនទាន់បានតិចSubscribe សូមតិច Subscribe បើបងប្អូនណាមិនទាន់បានតិចLike សូមតិច Like បើបងប្អូនណាមិនទា
ៅខាងក្រោមវីដេអូរបស់ខ្ញុំហើយឬក៏អាចឆានបសួរខ្ញុំតើក៏បានដែរបងប្អូនអញ្ចឹងកុំអោយខានពេលវេលាដែលមានតម្លៃរបស់បងប្អូនយើងទៅទស្សនាវីដេអូរបស់អ្នកគ្នាមុនដំបូងសូមបងប្អូនចូលមកកាន់ account Facebook របស់យើងមកវាបងប្អូន Facebook របស់យើងមករួចសូមបងប្អូនងាកទៅមើលខាងលើងាកកន្លែងសរសេរនឹងរួចសូមបងប្អូនមានពាក្យថា GS Story សរសេរសរស S រួចដាក់ clear រួច Story នេះបងប្អូនសរសេរពាក្យថាGS Story នេះបងបងប្អូននេះ Gអសជាអស្តូរីនឹងមកឬសូមបងប្អូនចាំជួយខាងក្រោមមកនេះបងប្អូនតិចមកបងប្អូនឃើញលើគេនឹងហើយបងប្អូននេះកន្លែងនេះកន្លែងនេះបងប្អូនផេកនឹងនេះបងប្អូនផេកនឹងមានឡាញ 552k បងប្អូនច្រើនតែឡាញហើយបងប្អូនបន្តមកទៀតបងប្អូនរកពាក្យវីដេអូទៅនេះវីដេអូនេះបងប្អូនរឿងនឹងទៅតែចេញទេបងប្អូនយើមានអ្នកទស្សនារហូតដល់948k view 377k view 746k view 492k view 202k view 1អឹមបងប្អូននេះដល់1អឹមទេបងប្អូននេះច្រើនមែនតើអ្នកកន្លែងនឹងដល់2អឹមបងប្អូនរឿងនឹងល្បីមែនតើបងប្អូនហើយរឿងនឹងដែរប្រភេទជារឿងខ្មោចបងប្អូននេះបងប្អូនមានតាំងពីភាគទី1មកហើយបងប្អូនទី1និយាយខ្មែរដល់ល្បីមែនតើបងប្អូននេះបងប្អូនឈ្មោះ page សរជេអសអស story ប៉ុណ្ណឹងទេបងប្អូនហើយឈ្មោះ page នឹងខ្ញុំដាក់នៅចិត្តវីដេអូហ្នឹងហើយបងប្អូនមើលទៅឃើញហើយអត់ចាំអីពិបាកទេហើយ link page ក៏ខ្ញុំដាក់នៅក្រោមវីដេអូ description បងប្អូនអាចចូលទៅមើលបានហើយបើបងប្អូនរកអត់ឃើញអីអាច comment នៅខាងក្រោមវីដេអូឬក៏ឆានមកសួរខ្ញុំតក៏បានដែរបងប្អូននេះបងប្អូន page នឹងល្អមែនតើរឿងនឹងប្រហែលជាស្អាងអីតែមួយ6 2 3ភាគទេណាបងប្អូនរឿងល្អមើលមែនតើបងប្អូនបើយើងមើលពេលយកម្នាក់អញអីខ្លាំងដែរហ្នឹងហើយបងប្អូនលើហ្នឹងគឺជារឿងខ្មោចអញ្ចឹងបងប្អូនរឿងខ្មោចអញ្ចឹងបងប្អូនហើយបងប្អូនរកពេកនឹងអត់ឃើញសូមបងប្អូនធ្វើតាមខ្ញុំមួយវិធីទៅបងប្អូនថយក្រោយសិនមកបងប្អូនថយក្រោយសិនមកឧទាហរណ៍ថាបងប្អូនចង់មើលពេកផ្សេងអីអញ្ចឹងទៅបងប្អូនសរសេរចំណងជើងរឿងមកហើយចាំស្នេហ៍ចុងក្រោយនេះសូមបងប្អូនសរសេរពាក្យថាចាំស្នេហ៍ចុងក្រោយសរសេរតែប៉ុណ្្នឹងហើយបងប្អូនចែកបញ្ជូនមកនេះចែកបញ្ជូនខាងក្រោយនឹងមកនេះបងប្អូនផេកច្រើនមែនតើបងប្អូនដែលផ្សាយបន្តផ្ទាល់រឿងនេះឧទាហរណ៍ថាបងប្អូនចង់មើលផេកខាងលើគេនេះបងប្អូននេះនេះបងប្អូនទៅកន្លែងវីដេអូនឹងទៅបងប្អូនសរសេរចំណងជើងរួចសូមបងប្អូនទៅកន្លែងវីដេអូនឹងមកនេះវីដេអូនឹងមកបងប្អូនឃើញរឿងហ្នឹងហើយបងប្អូនអ៊ុយតាហថាបងប្អូនចង់មើលផេកនេះខាងក្រោមនេះបងប្អូននេះផេកនេះមីមីនេះនេះទៅកន្លែងនឹងមកនេះបងប្អូនឃើញនឹងហើយបងប្អូននេះឃើញរឿងនឹងហើយបងប្អូននេះអត់មានអីពិបាកទេបងប្អូនគ្រាន់តែបងប្អូនសរសេរចំណងជើងរឿងនឹងទៅបងប្អូននឹងឃើញអត់មានអីពិបាកទេនេះបងប្អូនច្រើនមែនតើបងប្អូននេះរឿងនឹងដូចជារឿងខ្មោចទេបងប្អូននេះស្រីម្នាក់ខ្មោចទេបងប្អូននេះរឿងនឹងរឿងខ្មោចទេបងប្អូនវាភ័យនឹងក៏ល្អដែរបងប្អូននេះអានកំបាំងផ្លឹងស្នេហ៍ shop 4នេះជាចុងក្រោយខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដែលមានតម្លៃរបស់បងប្អូនមកទស្សនាវីដេអូរបស់ខ្ញុំតាំងពីចំណុចចាប់ផ្ដើមរហូតមកដល់ចុងបញ្ចប់ហើយខ្ញុំក៏សូមជូនពរឲ្យបងប្អូនទទួលទានរកស៊ីមានបានកាន់តែច្រើនអាយុកាន់តែយឺនយូរសម្រាប់កាន់តែស្រស់ស្អាតជាពិសេសនោះសូមបងប្អូនជៀសផុតពីជំងឺ COVID-19 ទាំងអស់គ្នាហើយសូមបងប្អូនកុំភ្លេចធ្វើតាមការណែនាំរបស់ក្រសួងសុខាភិបាល3កុំ3ការពារដើម្បីការពារដល់ក្រុមគ្រួសាររបស់យើងអ្នកជិតខាងរបស់យើងជាពិសេសខ្លួនរបស់ផ្ទាល់ផងដែរហើយខ្ញុំអាចសូមអីច្រើនពីបងប្អូនទេខ្ញុំសូមឲ្យបងប្អូនទិញសញ្ញាក្រហម Subscribe នឹងមកបើបងប្អូនមិនទាន់បានចុចហើយបងប្អូនមិនទាន់បានទេសញ្ញារូបកណ្ដឹងសូមទេសញ្ញារូបកណ្ដឹងត្រង់នឹងមកព្រោះសូមបងប្អូនយកពាក្យខាងលើគេនឹងមកបងប្អូនអល់នឹងមកខ្ញុំសូមតែប៉ុណ្្នឹងទេបងប្អូនហើយបងប្អូនមានចង្អល់អីអាចខមមិននៅខាងក្រោមវីដេអូឬក៏អាចឆានបសួរខ្ញុំតោះក៏បានដែរបងប្អូនហ
ើយបើខ្ញុំធ្វើវីដេអូនេះខុសឆ្គងត្រង់កន្លែងណាក៏សូមឲ្យបងប្អូនអធិស្ឋានអភ័យទោសដល់ខ្ញុំផងបាទហើយវីដេអូនេះដែរសូមមកបញ្ចប់តែត្រឹមនឹងអូខេ Goodbye ជួបគ្នានៅឱកាសក្រោយ